ខេបាទដល់ម៉ោងឡាយហើយតាសវណ្ណដល់ម៉ោងឡាយបាទជម្រាបសួរដល់បងប្អូនណាបាទបាទអូតាវែងអើយសួស្តីតាវែងសុខសប្បាយទេតាវែងវិញខាងកដាលស្ទឹងបាទអរគុណណាបាទអរគុណសន្តិភាពបាទមានសន្តិភាពទើបមានការរីកចម្រើនណាបងប្អូនណាបាទហើយកុំភ្លេចរឿងពាក្យថាអរគុណសន្តិភាពអឺបាទសុខសប្បាយបងប្អូនទាំងអស់គ្នាគួយនឹងគួយសៀវខ្លួនឯងនេះគួយអ៊ីនវ៉ាយបោះតាមក្រុមអីចឹងទៅណារួមបងប្អូនមកជុំគ្នាម៉េចបាទបាទអូជួយមកច្រើនណាបាទបាទអូសួស្តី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 បាទមកច្រើនគ្នាបាទមកច្រើនគ្នាបាទអរគុណបាទបាទអរគុណសន្តិភាពអរគុណសន្តិភាពសូមខមមិនម្នាក់មួយម្នាក់មួយជាបឋមដើម្បីជាកិច្ចបើកនីតិអង្គប្រុកប្រាជ្ញអូខេកុំភ្លេចពាក្យស្លោកណារបស់ប្រទេសយើងបាទចាំឆ្នាំ2021អាហ្នឹងចាំយើងដូរទៀតបាទឥឡូវនេះមកឆ្នាំ2020នេះគឺយើងប្រើពាក្យថាអរគុណសន្តិភាពបាទមានសន្តិភាពទើបមានអ្វីអ្វីទាំងអស់ណាបងប្អូនណាបាទអូខេអូណែនណាណែនណៃខ្លះទេបាទមកហើយច្រើនណាសូមអធិស្ឋានដោយមិនបានអានឈ្មោះណាអូខេអរសូមជម្រាបសួរបងប្អូនជនរួមជាតិជាពិសេសបងប្អូនអ្នកស្ដាប់វិទ្យុបាយ័ននៅពេលនេះខ្ញុំបាទដឹងថាបងប្អូនកំពុងតែបើកវិទ្យុបាយ័នបាទអរគុណអ្នកទាំងអស់គ្នាបាទអឺដើម្បីកុំឲ្យខាតពេលណោះអឺយើងសូមឈានចូលអឺប្រធានបទរបស់យើងតែម្ដងទៅណាបាទរឿងទី1បាទរឿងល្អល្អថ្ងៃនេះរឿងទី1រឿងរដ្ឋាភិបាលបាត់ទស្សនីយភាពដល់ល្អនឹងជក់ចិត្តរបស់តាតាដឹងហ៎ដឹងរឿងអីហ៎ខ្ញុំប្រើពាក្យអញ្ចឹងអាម៉េចចុះត្រូវឬមួយក៏មិនត្រូវហ៎អានឹងរឿងទី1បាទឯរឿងទី2រឿងទី2ហ្នឹងយើងចង់និយាយពីរឿងកូឡាកូរ៉ូណាអីកូឡាតាសវ័នអាចជំងឺគេឲ្យយើងមិនដឹងហៅមិនទេឲ្យវាស្រួលស្ដាប់ហ่านេះបើនិយាយមែនតើអាសន្នរោគថ្មីតែហ្មងទៅខ្មែរណាបាទជំងឺអាសន្នរោគថ្មីបាទហើយទី3យើងនិយាយពីរឿងអរិញ
EBA បន្តិចទៅចោះបាទព្រោះនៅមានចំណុចក្តៅកគុកនៅឡើយទេហើយក៏នៅមានបងប្អូនមួយចំនួនមិនទាន់បានស្ដាប់ណាពីរឿងបញ្ហាករណី EBA នេះឯងបាទអញ្ចឹងក៏ចង់ទៅហើយនៅមានប្រធានបទមួយទៀតតកតងទៅនឹងរឿងបញ្ហាការបែកបាក់គ្នានេះឥឡូវវាចេញមកឈុតថ្មីទៀតរបស់បងប្អូនខ្មែរប្រឆាំងដែលនៅឯបរទេសជាពិសេសហ្នឹងគឺបែកខ្លាំងជាងគេគឺនៅអាមេរិកបាទខាងអឺរ៉ុបខាងអូស្ត្រាលីគេបែកដែរមិនមែនថាមិនបែកទេតែបែករៀងមធ្យមទេថាខ្លាំងជាងគេបងប្អូនខ្មែរប្រឆាំងដែលមានសញ្ជាតិ2ណាជំនៀបចឹងនៅអាមេរិកហ្នឹងគឺថាឥឡូវនេះលេងគ្នាអូដល់កបាទដល់ថ្នាក់អាខ្លះរត់ទៅបួសទៅអីណាព្រោះភៀតទៀតហ៎មានណាដឹងរឿងហ្នឹងឯងបងប្អូនបាទអឺអឺបាត់មីក្មេងក្មេងវាបង្ហាញអុកណុកហីត្រូវតែបាត់ហើយពូអាតែអត់ចោះមានណាថាមិនត្រូវឲ្យបាត់យើងឲ្យបាត់ឯតាណ៎ណាហ៊ានប្រឆាំងជាមួយនឹងបរិយបញ្ជាណាបាទរដ្ឋាភិបាលឲ្យបាត់គឺបាត់ហើយគ្មានគ្រូឯងបាទក៏ប៉ុន្តែមិនមែនតន់បាត់ភេកគាត់ទេគ្រាន់តែឲ្យប្រមានចឹងហើយហើយឲ្យគាត់ពេលពួររបៀបលេងរបៀបលក់តែប៉ុណ្ណឹងទេហើយបន្តិចចាំយើងធ្វើការអត្ថាធិប្បាយជូនបងប្អូនឲ្យវាអស់អាចអស់នោមតមកដល់ណាបាទឥឡូវនេះសូមបងប្អូនជូនរួមជាតិទាំងអស់គ្នាស្ដាប់តែមុននឹងស្ដាប់នឹងចង់ជំរាបរឿងមួយគួរអស់សំណើឲ្យព្រឹកមិញនឹងចេះព្រឹកមិញហ្នឹងគ្រប់គ្នាបានឮព័ត៌មានគេផ្សាយថាតាំងពីម្សិលមិញហ៎បាទតាំងពីថ្ងៃម្សិលមិញហ្នឹងគេផ្សាយថាថ្ងៃហ្នឹងព្រឹកហ្នឹងសម្ដេចនាយកហ្នឹងចូលបិទកិច្ចប្រជុំបូកសរុបរបស់ខាងអតីតស្ត្រីកម្ពុជាយើងហ៎អញ្ញាធរស្ត្រីអីមិនទេយើងក៏មិនសូវជាចាំច្បាស់ហើយវាគួបផ្សំនឹងសភាពការពីថ្ងៃម្សិលមិញហ្នឹងវាផ្ទុះរឿងបញ្ហាថាប្រទេសម៉ាឡេហ្នឹងគេរកឃើញជនជាតិអាមេរិកាំងជាស្ត្រីម្នាក់ដែលហោះចេញពីពោចតុងយើងហ្នឹងទៅចុះពីកប៉ាល់ពងសោមហ្នឹងហើយមកពោតុងចេញពីពោតុងទៅដោយន្តហោះនៅម៉ាឡេហ្នឹងគេរកឃើញវីរុសកូវីដ-19អីចឹងទៅហ្នឹងពីម្សិលមិញវាផ្ទុះរឿងនឹងឯងដល់ផ្ទុះរឿងហ្នឹងនេះអាតាសវណ្ណនេះប្រឹងចាំមើលចាំមើលការឡាយបន្តផ្ទាល់របស់សម្ដេចនាយកព្រឹកមិញបាទអត្តនាទេងើបឯតាំងម៉ោង6កន្លះសើងមកមើងលុបមុខមុជទឹកឯងហំហែងណាបាទតោងទូរស័ព្ទមកមើលម៉ោង8ហើយនៅតែមិនទាន់ឃើញឡាយចូលទៅពេកសម្ដេចឃើញតែផុសថាសម្ដេចបានចូលរួមបាទប៉ុណ្ណាម៉ោង8កន្លះអត់ឡាយទៀតដល់ហើយទៅស្រែកសួរក្នុងក្រុម Telegram បានបងប្អូនខាង Fresh News គាត់ក៏ប្រាប់ថា
អត់ឡាយទេតាសវណ្ណអើយកម្មវិធីនឹងគេឡាយទេឆ្នាំណាក៏មិនដែលឡាយដែរយើងក៏វាគេហៅថាអអសើដល់អាមាំងអញ្ចឹងនិយាយពីត្រៀមអស់លីងបាទចាំសេចាំខមមិនចាំស្អីស្អីចឹងទៅអឺរងចាំក្រែងលោសម្ដេចនាយកលោកមានអនុសាសន៍អីផ្សេងផ្សេងតបតទៅជាមួយនឹងរឿងអាវរីសកូរ៉ូណាស្អីគេនឹងស្ដាប់តនេះខ្ញុំនិយាយចឹងមើលឥឡូវសួរសិនមានបងប្អូនប្រមាណអ្នកដែលត្រៀមដូចតាសវណ្ណដែរមានប្រមាណអ្នកស្អីណាខកចិត្តហ่ะបឹងបាញ់ហ่ะតាសវណ្ណខកចិត្តតាបាទតែมันស្អិតទ្រូងអីទេព្រោះដល់ពេលដឹងចឹងទៅក៏ហីទៅបាទក៏ហីទៅបាទតែស្រាប់ដល់ទៅពេលប្រជុំនឹងចប់ទៅអត់ឃើញសម្ដេចមានប្រសាសន៍អីធំដុំទេទៅជាចេញអារឿងនេះបិទការឡាយលុលេហ្នឹងបោះក្មួយក្មួយមួយចំនួនហ្នឹងដែលវាមានចរិតអាភៀសអូខេទៅចេះឆ្កុយហើយលឺសម្ដេចលោកបាននិយាយមួយទៀតដែរថាបើតឡាការទីក្រុងភ្នំពេញហ្នឹងវាខ្វះបន្ទប់សកម្មនាការពេកទេជួលហាងជួលអូតែលណាជួលខុនដូឯណារៀបចំបន្ទប់សកម្មនាការតឡាការវាអត់ខ្វះទេមនុស្សតែវាខ្វះលឺថាធ្ងោថាខ្វះបន្ទប់ដើម្បីកាត់ក្តីករណីស្ត្រីអឺដែលនៅជាប់ពន្ធនាគារនោះឲ្យចេញអស់មកស្រីស្រីនៅក្នុងច្រើនណាស់នឹងឃើញមានរឿង2នឹងឯងនឹងមានរឿងអីទៀតខ្ញុំមិនបានដឹងដឹងបានតែ2នឹងឯងមានតែណាដឹងរឿងអីផ្សេងជួយខមមិនមកផងណាបងប្អូនណាបាទអាអូខេយ៉ាទូសាប់ឡាយនេះវាអត់លោតខមមិនទៅទៀតដឹងមិនវាទេតាមទៅវាដល់ថ្ងៃវាទេឥឡូវសូមស្ដាប់អឺព័ត៌មានស្ដីអំពីបញ្ហាថារាជរដ្ឋាភិបាលយើងបានប្រកាសណែនាំពីរឿងបញ្ហាការបិទឡាយលុលេក្នុងទម្រង់កាយវិការលិចលើលិចក្រោមអូខេយើងនឹងលើកយកបញ្ហានេះមួយមកជជែកគ្នាបន្តិចព្រោះរឿងនេះវារឿងវែងឆ្ងាយបាទសូមស្ដាប់បន្តទៅនេះអសាររបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃនេះសម្ដេចតេជោបានបញ្ជាឲ្យក្រសួងប្រៃសណីបិទគណនី Facebook ដែលឡាយលក់ផលិតផលបញ្ចេញអស់គេខ្មាស់ហួសហេតុពេកសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសម្ដែងនូវការមិនពេញចិត្តចំពោះការឡាយលក់ផលិតផលតាម Facebook ដែលបញ្ចេញសឹងអស់គេខ្មាស់ដោយសម្ដេចបានបញ្ជាទៅក្រសួងប្រៃសណីនិងទូរគមនាគមន៍ឲ្យបិទរាល់គណនី Facebook ទាំងឡាយណាដែលផ្សាយលក់ផលិតផលដោយបញ្ចេញសឹងអស់គេខ្មាស់ចំណែកអ្នកដែលមិនបញ្ចេញគេខ្មាស់មិនអីនោះទេនៅក្នុងការអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំក្រុមប្រឹក្សាជាតិដើម្បីស្ត្រីនៅព្រឹកថ្ងៃទី17ខែកុម្ភៈសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានកិត្តិយសក្រុមប្រឹក្សាជាតិដើម្បីស្ត្រីបានថ្លែងថាការឡាយលក់ផលិតផលដោយការបញ្ចេញសឹងអស់គេខ្មាស់នឹងអាចនាំឲ្យទៅរកការបំពានផ្លូវភេទស្ត្រីក្នុងសង្គមនាពេលបច្ចុប្បន្នហើយអាចនាំឲ្យកើតមានករណីចាប់រំលោភផងដែរបច្ចុប្បន្នការលក់ផលិតផលតាមអនឡាញលើបណ្ដាញសង្គម Facebook ជាពិសេសផលិតផលថែរក្សាសម្រស់ឬកែសម្ផស្សជាដើមនោះត្រូវបានសង្កេតឃើញថាកំពុងក្លាយទៅជារបរកាក់កបមួយហើយអ្នកលក់ផលិតផលខ្លះដើម្បីទាក់ទាញចំណាប់អារម្មណ៍ក៏ហ៊ានបញ្ចេញសាច់នឹងកន្លែងគេខ្មាស់មួយចំនួនថែមទៀតផង
សូមជម្រាបជូនថានៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាជាតិដើម្បីស្ត្រីបើតាមរបាយការណ៍របស់លោកជំទាវអង្គន្ធាផាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីនៅក្នុងសេចក្តីសន្និដ្ឋានបានវិតម្លៃថាកិច្ចប្រជុំត្រូវបានធ្វើឡើងដើម្បីតាមដាននិងត្រួតពិនិត្យរាល់សកម្មភាពការងារនិងការអនុវត្តរាល់អនុសាសន៍លើការងារមួយចំនួនរបស់ក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក្នុងការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលដើម្បីលើកកម្ពស់សិទ្ធិសេរីភាពឋានៈតួនាទីពិសេសការចូលរួមដោះស្រាយរាល់ការងារជាអន្តរភាពនានារបស់ស្ត្រីត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាឆ្អឹងខ្នងដ៏សំខាន់ដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជាតិតាមរយៈកិច្ចប្រជុំជាទៀងទាត់របស់ក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីគឺបានពិនិត្យនិងដាក់ចេញនូវអនុសាសន៍ជាច្រើនដើម្បីលើកកម្ពស់សិទ្ធិរបស់ស្ត្រីនិងការអភិវឌ្ឍសមត្ថភាពរបស់ស្ត្រីជាពិសេសជំរុញសកម្មភាពរបស់ស្ត្រីទៅក្នុងកិច្ចការសង្គមរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខតែងតែបានយកចិត្តទុកដាក់ខ្ពស់ទៅលើបញ្ហារបស់ស្ត្រីសិទ្ធិរបស់ស្ត្រីត្រូវបានលើកកម្ពស់ឲ្យកាន់តែល្អប្រសើរនិងស្មើមុខស្មើមាត់ជាមួយបុរសនៅក្នុងសង្គមហើយស្ត្រីកាន់តែច្រើនត្រូវបានបញ្ចូលទៅក្នុងតួនាទីថ្នាក់ដឹកនាំនិងការសម្រេចចិត្តនៅក្នុងក្រសួងស្ថាប័ននានាអូខេចឹងហើយបងប្អូនសិតតែបានលឺឲ្យណោះអូខេឥឡូវសូមឆ្លងយោបល់តើមានប្រមាណអ្នកដែលឯកភាពអូខេជាមួយនឹងការបិទឡាយសូលុលេបែបទម្រង់អាភិនេះសូមខមមិនមកអូខេម្នាក់មួយឬក៏យល់ព្រមឬក៏យល់សរសេរថាល្អណាស់អីចឹងទៅណាតាមស្រាច់តបងប្អូនអូខេនៅចំណុចនេះបន្តិចទៀតខ្ញុំនឹងទាញយកនៅហេតុផលមួយចំនួនថាហេតុដូចម្ដេចបានជាក្មួយក្មួយអ្នកលុលេមួយចំនួនហ្នឹងមិនជាច្រើនទេតិចទេខ្ញុំគិតថាដូចជាមិនលើសពី4 5អ្នកទេដែលគាត់និយមអរិញណែឡាយលុបែបអារបៀបអាភិសចឹងណាមិនជាច្រើនប្រហែលទេក្រៅពីនឹងគេគ្នាក៏ឡាយលុលេលុផលិតផលផ្សេងផ្សេងហ្នឹងគឺថាគ្នាធម្មតាទេតែចំណុចនេះខ្ញុំចង់ទីអារម្មណ៍បងប្អូនយោងតាមបទពិសោធន៍ដែលខ្ញុំជាអ្នកអោសរពឹសលេង Facebook ដែរចង់ជំរាបបងប្អូនចេះតើអាហ្នឹងវាចេញពីណាមកសិនរកប្រភពដើមរបស់វាសិនមានអ្នកណាអាចខមមិនបានត្រឹមត្រូវប្រភពដើមខ្ញុំប្រាប់បងប្អូនប្រភពដើមរបស់វាអ្វីដែលខ្ញុំឃើញគឺចេញមកពីប្រទេសវៀតណាមប្រទេសចិននិងប្រទេសថៃដំបូងទីឡើងខ្មែរយើងមិនសម្បើមដៃអញ្ចឹងពេកទេការលុកលេហ្នឹងរបស់ស្រីស្រីហ្នឹងមិនទេខ្ញុំឃើញថៃខ្ញុំឃើញខាងវៀតណាមស្រុកចិនក៏មានដែរហើយពួកនឹងបានធ្វើមហាសេដ្ឋីគ្រប់គ្នាស្រីស្រីទាំងអស់ហ្នឹងលក់ដាច់ណាស់សល់លុយរហូតដល់ខ្នាតលានដុល្លារដោយសារតែប្រើប្រាស់វិធីបង្ហាញសាច់អីចឹងទៅហើយយើងឆ្ងល់យើងឆ្ងល់វាមានអ្នកឆ្ងល់ឆ្ងល់ថាផលិតផលលុកលេ
បងប្អូនដឹងស្រាប់ហើយថាលែនសម្រាប់លាបស្បែកឲ្យសឲ្យសើមឲ្យរលោងឲ្យមានពណ៌ផ្កាឈូកបែបធម្មជាតិ1 2 3លក្ខណៈលក្ខអីចឹងទៅហើយវាសំដៅទីផ្សារអតិថិជនរបស់លែនគឺជាណាណាឆ្លើយមិនស្រីស្រីមីងមីងនោះឯងបាទក្មួយក្មួយយុវជនអាយុវនារីស្ត្រីវ័យកណ្ដាលអេអត់ថាវ័យកណ្ដាលទេវ័យចាស់ខ្លះអាយុ50ហ្នឹងនៅលេឯងខ្ញង់តែអញ្ចឹងបាទតែយើងសួរថាហេតុអីបានជាអ្នកលក់ជាស្ត្រីលក់លេដើម្បីស្ត្រីអ្នកលក់ហ្នឹងក៏ស្ត្រីហេតុអីបានជាបង្ហាញសាច់ដុំរបស់ខ្លួនទាំងលើទាំងក្រោមហ្នឹងប្រអួតស្ត្រីស្ត្រីដូចគ្នាឆ្ងល់ដែរទេអ្នកណាឆ្ងល់សូមខមមិនមកឆ្ងល់ចំណុចនេះតែអត់ខ្ញុំក៏ឆ្ងល់ដែរតែដល់តែយើងសិក្សាលំអិតទើបយើងដឹងថាអូអានេះគឺដើម្បីបង្កើនយក view លេលោកអីស្អីស្អីក៏ប៉ុន្តែទាញយកតាតាប្រពោះក្មួយក្មួយយុវជននោះមើលឲ្យច្រើនពេលណាភេកណាដែលមាន view អ្នកចូលមើលអ្នកខ្លះលក់លេណា 10K ក៏មានដែរហីសម្បើមហ្នឹងណាលក់លេសោះ 5K 7K 10K អញ្ចឹងគេប្រជែងយក K ហ្នឹងអូខេនឹងមួយមួយវិញទៀតដើម្បីដណ្ដើមយក K នេះជាការអួតបើបើតាមតនគេយក K ហ្នឹងអួតអតិថិជនរបស់គេថាណែផលិតផលរបស់គេល្បីណាស់មានអ្នកយកចិត្តទុកដាក់ណាស់នេះគឺជាល្បិចរបស់អ្នកលក់អានេះគេហៅថារបៀបធ្វើទីផ្សាររបស់គេតាមតនដែរអត់នៅមានរឿងមួយទៀតដែលខ្ញុំចាប់អារម្មណ៍ត្រឹមត្រូវឬមិនត្រឹមត្រូវបងប្អូនជួយពិចារណាទាំងអស់គ្នានៅមានមួយក្បាច់ទៀតមួយក្បាច់នោះគឺថាឆ្លៀតពេលដែលគេអត់លក់លេទេគេអត់ឡាយលក់លេទេជួងកាលណាអាខ្លះធ្វើឆ្លោះគ្នាប្តីប្រពន្ធក៏មានដែរវាយនៅប៉ោងភ្នែកដើម្បីបង្កើនការចាប់អារម្មណ៍ឲ្យគេចូលទៅ view ឲ្យច្រើនឲ្យគេចូលទៅ like page នោះឲ្យច្រើន follow ឲ្យច្រើនអានោះក៏ជាបច្ចេកទេសតាក់ទាញមួយដែររបៀបមួយទៀតគេអត់លក់លេទេតែគេយកពេលវេលារបស់គេហ្នឹងគឺថាជេរម្រៃនេះបណ្ដោយបង្កើតចំនួនរវាងអ្នកលក់និងអ្នកទិញបង្កើតវិវាទរវាងអ្នកលក់មួយទៅអ្នកលក់មួយទៀតអីអញ្ចឹងទៅធ្លាប់ដែលឃើញតែទេចំណុចនេះឆ្លើយបងប្អូនធ្លាប់ឃើញខ្ញុំលើកចាំបងប្អូនធ្លាប់ឃើញអានឹងគឺជារបៀបបច្ចេកទេសរបស់គាត់ទេគាត់សិតអាប់គាត់រៀបចំគាត់មានចេតនាធ្វើជាឆ្លោះគ្នាធ្វើជាវាយគ្នាធ្វើជាស្អីចឹងទៅរហូតដល់អាខ្លាហ្នឹងសុខចិត្តចាយលុយ4 500ដុល្លារអីចឹងទៅហៅសមត្ថកិច្ចមកឲ្យធ្វើកណត់ហេតុដល់ក្រេដេតក៏មានដែរមែនដែរទេហេតុផលទាំងអស់នោះចង់
ចុងក្រោយបំផុតគឺគាត់ចង់លក់លេរបស់គាត់ឲ្យដាច់តែយើងគ្រាន់តែស្រាយចំងល់កន្លែងថាលក់លេឲ្យស្រីទេហើយចេះហែកបិចក៏បង្ហាញដើមទ្រូងបង្ហាញរុនផ្សិតក្បាលពោះទៅឲ្យអីណែណែណែអ្នកទិញវិញបើអ្នកទិញជាស្ត្រីដែរហ្នឹងស្ត្រីមើលស្ត្រីវាអត់ស្អាតទេតាតាប្រពន្ធនេះទេពូពូនេះទេដែលមើលក្មួយស្រីឃើញស្អាតអញ្ចឹងគាត់ចាប់អាចិវត្តកន្លែងហ្នឹងជួងកាលអ្នកដែលទៅទិញលេហ្នឹងចូលទៅមើលតែមានចេតនាចង់ទិញលេហ្នឹងម៉ាសូហ្នឹងមានតែ100 200អ្នកប៉ុណ្ណឹងឯងតែមានចេតនាទៅទិញលេហ្នឹងតែមានរាប់ពាន់អ្នកទៀតអត់ទិញលេហ្នឹងឯងតែបើកមើលចូលទៅចុចខមមិនអូស្អាតណាស់ស្អាតណាស់អីណា1 2 3អីចឹងទៅមែនឬមែននេះហើយគេហៅថាបច្ចេកទេសហើយយើងឃើញតារាដែលលេចធ្លោជាងគេយើងនិយាយអស់ណាតារាដែលលេចធ្លោជាងគេខ្ញុំមើលឃើញហើយម្នាក់ហ្នឹងឯងដែលជាអ្នកធ្វើឲ្យខូចទីផ្សារលក់លេហ្នឹងនេះបងប្អូនខ្ញុំមិនស្គាល់ឈ្មោះគាត់ទេបងប្អូនស្គាល់ឈ្មោះគាត់ក៏សូមខមមិនមកចុះនេះម្នាក់ហ្នឹងគឺថាជាអ្នកមេនាំអាចដែរខ្ញុំអត់ចាំឈ្មោះគាត់ទេណាមិនដឹងជាពនាមគាត់ហ្នឹងយ៉ាងម៉េចទេណាហើយតែម្នាក់ហ្នឹងធ្លាប់ហើយបងប្អូនមើលមើលគាត់ថតគាត់ថតផុសហ្នឹងមើលសម្បើមដៃមែនមើលណាឃើញអត់ហើយដល់តែពេលយើងសួរនាំទៅមានព័ត៌មានមកចេញថាកន្លែងឈុតហ្នឹងគឺគាត់មិនមែនលក់ទំលេទេគាត់លក់អាវតនប់និងលក់ខោស្លីបគាត់ថាយ៉ាអំឡឹងប៉ិតខ្ញុំមិនដឹងទេណាតែតាមដែលគេពិភាក្សាគ្នាគេថាចុះមិនបានគេនារីម្នាក់ហ្នឹងស្លៀកតែខោស្លីបពាក់តែអាវតនប់ហើយថប់ផុសដល់ទៅមានគេដឹងរឿងគេថាអត់ទេម្នាក់ហ្នឹងគឺគាត់លក់អាវតនប់ហ្នឹងឯងបាទគាត់លក់អាវតនប់តនសម័យរបស់គាត់ខោស្លីបអញ្ចឹងគាត់ត្រូវតែបង្ហាញថតអាវតនប់ហ្នឹងឲ្យខ្លួនគាត់ហ្នឹងហ្មងថតធ្វើ model តែម្ដងទៅអាហ្នឹងមួយទៅនៅមានទៀតជួងកាលណានេះម្នាក់ទៀតតែមិនដឹងជាណាណាគេទេហើយនេះមិនដឹងជាគេប្រងលក់ស្អីគេទេអានេះក៏មួយដែរនេះក៏មួយដែរតែខ្ញុំមិនសុំទោសខ្ញុំមិនស្គាល់ឈ្មោះគាត់ទេបាទនេះបាទនឹងក៏ជាអ្នកប្រកបរបរមុខរបររស់ស៊ីលក់លេដែរណាបងប្អូនមើលនេះវាសត្វតាមអញ្ចឹងឃើញទេអឺវាអញ្ចឹងការផុសបែបនេះនៅក្នុងភេទរបស់គាត់នៃចេតនាតែម្យ៉ាងគត់គឺបង្កើនការចូលទៅឡាចភេទរបស់គាត់ follow ភេទរបស់គាត់ចឹងទៅហើយឥឡូវយើងសុំចាក់មានជាវីដេអូហ្នឹងយើងមើលទៅគាត់មិនមែនជាគាត់សំដែងកាយវិការសិចស៊ីហ្នឹងមិនមែនក្នុងពេលគាត់លក់លេទេពីព្រោះឃើញគាត់ចាក់បទចម្រៀងហើយគាត់ថតអីចឹងទៅហើយគាត់ផុសដើម្បីទាញយកការចាប់អារម្មណ៍ហើយដល់ពេលលក់លេគាត់បញ្ចេញធ្វើទាញលិចតិចរបូតបន្តិចទៅចង់របូតបន្តិចចង់អីបន្តិចអូស្ទីលច្រើនណា
បាទស្ទីលច្រើនណាអានឹងចំណៃរបស់តាតាបាទហើយមិនមែនតាតាសវណ្ណនឹងមិនធ្លាប់មើលទេមើលឃើញដូចគ្នាតែមិនសូវបានមើលពេលឡាយទេមិនសូវពេលតាន់ពេលឡាយទេច្រើនតែគេកាត់មកផុសត្រូលគាត់អីចឹងទៅក៏ប្រទះឃើញហើយសូមអធិស្ឋានការដែលខ្ញុំចាក់វីដេអូនេះទៅគឺគ្មានចេតនាបន្តបង្អាប់ក្មួយស្រីឬមួយក៏ចេតនាដើម្បីផ្កើនជាមួយនឹងប្រមុខនៃរដ្ឋាភិបាលដែលហាមឃាត់ទេក៏ប៉ុន្តែយើងគ្រាន់តែចង់ឲ្យបងប្អូនដែលមិនបានដឹងរឿងពិតប្រាកដចឹងវាអាចចោទជាសំណួរថាហេរដ្ឋាភិបាលសម្ដេចនាយករដ្ឋមន្ត្រីផ្ដាច់ការមែនហ៎ផ្ដាច់ការមែនសេរីភាពរបស់គេសោះហ្នឹងឯងអីក៏បរានមែនអពមាអញ្ចឹងឯងវាមានថាបងប្អូនចំណាំមើលទៅឲ្យតែមានការសម្រេចអ្វីមួយពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន 100% ពួកអាប្រឆាំងវាតែងតែរកកលឹកធ្វើម៉េចឲ្យតែបានប្រឆាំងបងប្អូនចាំមើលទៅវានឹងស្រេចវាថាវាអាម៉េចវាទើសស្អីសេរីភាពរបស់គេហ៎គេប្រទេសសេរីហ៎អាម៉េចបានទៅបាត់គេគេគ្រាន់តែស្លឹកលិចលើខិតក្រោមបន្តិចបន្តួចប៉ុណ្ណឹងហើយទើសអីទើសម៉េចវាទៅជាអញ្ចឹងក៏ប៉ុន្តែឥឡូវសុំឲ្យបងប្អូនទស្សនាថាតើវាសំនឹងរាជរដ្ឋាភិបាលលោកសម្រេចឲ្យបាត់ឈប់ផ្សាយបែបនេះដែរទេខ្ញុំគ្រាន់តែចង់និយាយថាសំឬមិនសំនេះគ្រាន់តែជាឈុតមួយទេនៅមានរាប់រយរាប់ពាន់ឈុតទៀតអាធន់អញ្ចឹងតែដូចខ្ញុំលើកខាងដើមអញ្ចឹងសុំអធិស្ឋានអធិស្ឋានត្រង់អធិស្ឋានទី1ដល់សម័យខ្លួនអធិស្ឋានទី2ដល់សាធារណជនទាំងអស់បងប្អូនប្រិយមិត្តដែលកំពុងតែទស្សនាសុំមេត្តាអធិស្ឋានថាឯងចោះតាសវណ្ណឯងក៏ខំយកមកចាក់ឌឺចាក់ផ្កើនធ្វើអីនេះគ្រាន់តែចង់បង្ហាញឲ្យបងប្អូនថាឈុតមួយនៃរាប់ពាន់ឈុតទៀតដែលមានទម្រង់បែបអាសអាភាសអញ្ចឹងដូច្នេះគ្រាន់តែចង់សួរបងប្អូនថាអញ្ចឹងឯកភាពថាវាសំហេតុសំផលដែរទេយើងវានៅកន្លែងនេះដែលរាជរដ្ឋាភិបាលសម្រេចឲ្យឈប់ទៅឲ្យបាត់ទៅណាហើយយើងសង្ឃឹមថាចាប់ពីពេលនេះនឹងម៉ោងនេះតទៅនឹងគ្មានទង្វើបែបនេះទៀតឡើយតាមការពិតអារឿងហ្នឹងមានច្រើនដងហើយក្រសួងវប្បធម៌វិចិត្រសិល្បៈហ្នឹងក៏ពមៀនជារឿយរឿយដែរតែដូចជាចាក់ទឹកលើក្បាលទាដូចវែកចោចអញ្ចឹងហើយយើងសង្ឃឹមថាម្ដងនេះនឹងត្រូវចាប់ជាស្ថាពរនឹងត្រូវចាប់ជាស្ថាពរបងប្អូនជឿថាអញ្ចឹងដែរទេពេលពួកកន្លងមកមានប្រតិកម្មត្រឹមកម្រិតក្រសួងតែឥឡូវនេះអរិប្រតិកម្មពីនាយករដ្ឋមន្ត្រីត្រង់មកតែម្ដងរឿងមកនៅកន្លែងហ្នឹងណាបងប្អូនណាបាទហើយបងប្អូនឯកភាពឬមិនឯកភាពណាចង់មានមតិជំទាស់អីយ៉ាងណាយ៉ាងណាខមមិនមកក៏ប៉ុន្តែខ្ញុំគិតថាអ្នកដែលត្រូវស្ដាយស្រណោះបាត់បង់ទស្សនីយភាពនេះគឺតាតាហើយនៅពូពូមានខ្ញុំអីជាដើមពីថ្ងៃនេះទៅលេខបានមើលអាធន់ទាំងហ្វ្រីទៀតហើយ
បងប្អូនណារូបភាពចឹងចឹងណាត្រូវទិញសបុត្រប្រជាតិគ្នាចូលមើលហើយដល់គេមកបង្ហោះហើយយើងមើលហ្វ្រីហ្វ្រីចឹងហើយយើងមិនស្ដាយហើយឥឡូវត្រូវលែងឃើញបាទលែងឃើញតែមិនតែអត់អីទេណាមិនអីទេលែងក៏លែងទៅមិនដឹងធ្វើម៉េចឥឡូវបើវាចឹងពេកហើយបាទហើយសម្ដេចលោកមានភាសាឲ្យលោកថាវាអាចកើតទៅជារឿងឈួលក្តៅតម្រេកតណ្ហាមើលអាហ្នឹងទៅហ្នឹងវាកើតទៅវាអត់វាមានបាក់ទៅរំលោភមីនាងដែលបង្ហោះហ្នឹងឯណាវាទៅរំលោភអាក្មេងស្រីទៅក្រោយទៀតមើលវីដេអូហ្នឹងហើយបងប្អូនយល់ទេមើលអាវីដេអូហ្នឹងហើយមានបាក់ទៅរំលោភនាងហ្នឹងឯណានាងនៅផ្ទះគេនោះហ្នឹងដល់ទៅរំលោភឬរំលោភអាក្មេងស្រីក្នុងភូមិជាមួយគ្នានោះអត់ដឹងអីផងទេវាកើតអាបញ្ហានឹងអីចឹងចឹងទៅរឿងវាប៉ុណ្ណឹងណាអូខេចឹងយើងឯកភាពស្រស់ស្រួលគ្នាថាបិទទៅចោះក៏ប៉ុន្តែនៅក្នុងនេះមុនដែលយើងដូររឿងផ្សេងខ្ញុំសុំចាក់នៅប្រសាសន៍របស់រដ្ឋមន្ត្រីនិយាយនេះគាត់ស្ដាប់គាត់ទីសិនណាព្រោះគាត់និយាយវាមានរឿងច្រើនវាមានរឿងច្រើនវាអត់មានតាក់ទងទៅនឹងអារឿងអាភិសនឹងទេតែគាត់និយាយក្នុងនាមគាត់ជារដ្ឋមន្ត្រីក្រសួងវប្បធម៌វិចិត្រសិល្បៈអីចឹងទៅតែគាត់បដៅរឿងផ្សេងមួយទៀតតែដោយសារខ្ញុំឃើញសម្ដីនិងប្រសាសន៍របស់លោកស្រីលោកជំទាវហ្នឹងទាំងហៅគាត់ថាម៉េចទេអញអញបងស្រីហ្នឹងគាត់និយាយទៅវាតំណងការពិតគាត់ផ្ដាំផ្ញើទៅអ្នកនិពន្ធនេះអ្នកនិពន្ធនេះតែវាមិនខុសគ្នាអីជាមួយនឹងរឿងណែអារឿងសិចស៊ីអារឿងបង្ហោះនេះក៏វាចេញមកអំពីស្នាដៃនិពន្ធរបស់ម្ចាស់ពេកនឹងសម្បីខ្លួននោះដែរស្ដាប់តើអត់វាដូចគ្នាទេណាឥឡូវស្ដាប់គាត់នេះគាត់មានភាសាចេះនេះចាអ្នកនយោបាយឆ្លោះគ្នាបងអូនទៅសេចក្ដីតិចតិចទៅល្អហើយដូចពួកខ្ញុំពីដើមកើតឡើងលុយខ្ញុំជាក្មួយលពូរងសំអល់ជាតកូលកហបដីមើងាយមើអារម្មណ៍មើប្រុសកូនអ្នកក្រមើអសូរឃើញដល់ពេលថ្ងៃមួយខ្ញុំមើរឿងកឡាប់ប៉ៃលិនខ្ញុំដូរចិត្តផ្លិតចង់កូនសេដ្ឋីឯងមកតាក់តងម៉ែខ្ញុំក៏ខ្ញុំកវីក្បាលហើយខ្ញុំស្រឡាញ់តែអ្នកណាដូចចៅចិត្តក្រហើយហើយក្រហើយចេះចេះជួសឡានចេះអីចឹងណាអារម្មណ៍ខ្ញុំដូចអញ្ចឹងម៉ែថៃស្អាតអត់យកទៀតតាខ្ញុំសង្ហើយខ្មៅពិភពលោកគ្មានណាខ្មៅដល់ចាហើយនៅស្វាយរៀងសង្ហើយបើកឡានឲ្យខ្ញុំធ្វើចៅចិត្តតាគាត់មានស្វាក់កហើយរត្រែតសម្ដេចឲ្យគាត់អនុរដ្ឋលេខាធិការតែខ្ញុំត្រូវតែឲ្យគាត់ធ្វើសពោះឡានខ្ញុំព្រោះខ្ញុំថាខ្ញុំរើសតែចៅចិត្តខ្ញុំមិនឲ្យធ្វើស្អីចាថ្ងៃហ្នឹងខ្ញុំអត់យកយកសើខ្ញុំម្នាក់ជាជំទាវគេគណៈមជ្ឈមបកឲ្យតំណាក់ស្មារតីរដ្ឋមន្ត្រីបើកឡានវិញខ្ញុំឲ្យខ្ញុំចូលចិត្តជីកតឡានចាស់ឲ្យមនុស្សមិនសូវស្អាតបានជីកជាមួយពួកខ្ញុំឃើញអ្នកនិពន្ធបកកែសរសេរទាញចិត្តនារីជំនាន់នោះណារឿងកលាប៉ៃលិនរឿងអីការសពោតនេះធ្វើឲ្យដូចស្រីស្រីនឹងលះបង់គ្រប់បែបយ៉ាងត្រៀមរាល់តែអ្នកក្រចាខ្ញុំធ្វើគ្រូពេទ្យចំតឹកចំទួយមិនដែលຕົកកញ្ចក់ឆ្លួរ7-8ខែខ្ញុំប៉ុន្តែខ្ញុំសម្លឹងឃើញតែប្រុសអ្នកក្រចាអារម្មណ៍ខ្ញុំពេលនឹងអញ្ចឹងអ្នកនិពន្ធនេះគួរតែថែអញ្ចឹងទៅ
ចាបូនទាញតែនយោបាយឲ្យវិលមកមើលទាញស្រីស្រីតែមើលឃើញវិលាឡានលុយឲ្យវិលមកវិញបណ្ឌិតសភាចាមានតែអស្ចារកុំជឿមិនដឹកពេកវាមានពេលខ្លះក៏វាខុសដែរគ្មានអីទៅត្រូវ 100% អ្នកមានពិសោធន៍ហើយមានទឹកចិត្តមកចាប់អ្នកនឹងពូកែជឿតិចតិចបានហើយជួនកាលបណ្ឌិតខ្លះមានតែសញ្ញាបាក់ទេណាវាអាសញ្ញាឃើញមិនសូវអនុវត្តបើគេយកទៅអនុវត្តសាចុះសាឡើងគេខ្លាចអារីស្តូតក៏មានបណ្ឌិតហើយផ្លាតុងហើយអូនមើលក៏គេទៅជាទស្សនវិទូអញ្ចឹងបងអូនខ្លាចអីប្រឡូកមើលចុងក្រោយមិនអស់បងអូនរៀនផងបើបងអត់រៀនបងណាធ្វើការយូរយូរជាមួយខ្ញុំប៉ុន្តែខ្ញុំអត់មានណាអំណាចអីជូនណាវិទូទេគ្រាន់តែវិទូនឹងធ្វើជាមួយគ្នាតែបើជាកេតេគេតែបណ្ឌិតផ្នែកនិពន្ធអីអីខ្ញុំអាចជូននៅពេលណាខ្ញុំមើលសភៅឃើញច្រើនសង្ខេបឲ្យខ្ញុំដឹងគឺខ្ញុំជូនអត់មានប្រើប្រាស់ប្រាក់អីក្រៅពីជូនអញ្ចឹងហ្មងគាត់ណាអាចពាក់អកាត់អាវនោះអស់ប្រមាណសម្រាប់ពាក់ល្អមើលទទួលកិត្តិយសប៉ុណ្ណឹងឯងអត់មានប្រើប្រាស់អីអាហ្នឹងបានខ្ញុំមកថាអ្នកនិពន្ធនេះខ្ញុំពេញចិត្តណាស់ព្រោះគេធ្វើឲ្យខ្ញុំអានសភៅរាប់ពាន់ហើយកំសត់ទៅណាអត់រួចមានខ្ញុំទិញផ្ទះឲ្យនៅស្រុកបរាំងខ្ញុំមិននៅទេខ្ញុំឆ្លាញ់កំណត់ចៅចិត្តនៅស្រុកខ្មែរហើយខ្លួនឯងតាំងចិត្តជាខុននារីអាណាមិនតាំងក៏តាំងខ្លួនឯងចាពីមុនតាំងមើលសភៅនឹងតាំងចិត្តនាងកងរៃប៉ុន្តែមើលទៅកងរៃវាមិនសូវហំហែងអរគុណណាស់នឹងសំណេះសំណាលក្រោយចឹងថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយជាអណៃណាស់ដោយបានជួបប្អូនសម្លាញ់ចាស់ទុំអីទាំងអស់គ្នាឡើងវិញដូចជាខ្ញុំរស់ឡើងវិញខ្ញុំគ្មានគិតពីរឿងស្លាប់ទឹកអូខេនេះគឺជាសារមួយដែលខ្ញុំគិតថាវាមានប្រយោជន៍បាទវាមានប្រយោជន៍នៅលើប្រព័ន្ធផ្សព្វផ្សាយតាំងពីសៀវភៅតាំងពីអត្ថបទខ្លីៗក្នុង Facebookវែងឬខ្លីក្នុង Facebook តាម YouTube តាមប្រព័ន្ធផ្សេងៗដតៃទៀតវាមានសារៈសំខាន់លើវិស័យអប់រំទឹកចិត្តរបស់មនុស្សគាត់មានភាសាអ្វីហ្នឹងគាត់ថាកុំសូវជឿសម្ដីរបស់បណ្ឌិតខ្លះជួនកាលវាចាញ់ទាំងអាអ្នកអត់បណ្ឌិតផងគាត់ថាបានបណ្ឌិតខ្លះហ្នឹងអាខ្លះហ្នឹងមានតែសញ្ញាបត្រទេតែសញ្ញាឃើញមិនដឹងនៅណាខ្ញុំឯកភាពត្រង់ចំណុចនេះមួយដូចអង្គពុទ្ធប្រាជ្ញយើងហ្នឹងមានបណ្ឌិតបណ្ឌួយពីណាមកអាហ្នឹងនិយាយឲ្យវាអស់គេអញ្ចឹងទៅចោះឃើញទេក៏ប៉ុន្តែគោលដៅរបស់អង្គពុទ្ធប្រាជ្ញក្នុងនាមយើងអញ្ចឹងយើងមានឡាយសូអញ្ចឹងបាទហើយយើងមានអ្នកស្ដាប់អ្នកទស្សនាក្នុងម៉ាសូតាម Facebookក៏រាប់ម៉ឺនរាប់សែនអ្នកបានមើលឃើញតាមវិសុបាយ័នរាប់លានអ្នកឯណោះដែលបាននឹងកំពុងតែស្ដាប់អង្គប្រុសប្រាជ្ញដូច្នេះនីតិរបស់យើងភាកច្រើនគោលដៅរបស់យើងគឺអប់រំប្រជាពលរដ្ឋឲ្យស្គាល់អ្វីដែលជារឿងខុសហើយនឹងត្រូវការខុសហើយនឹងត្រូវយើងប្រឹងប្រែងព្យាយាមណាស់បាទជាពិសេសដូចជាការខិតខំទទួលយកព័ត៌មានពីខាងក្រៅពីខាងក្នុងព័ត៌មានពីចិត្តឬពីឆ្ងាយត្រូវចេះពិចារណាអានហើយពិចារណាថាតើចេតនារបស់អ្នកនិពន្ធនោះគេចង់បានអីអ្នកសម្ដែងនោះគេចង់បានអី
្ចឹងហើយចូលដល់នីតិអង្គពុកប្រាជ្ញគឺតែមាននៅការវិភាគកំពេចកំពកនៃអាយតែចេតនារបស់យើងគឺល្អល្អចង់ឲ្យកូនខ្មែរហ្នឹងចេះវែកញែកអ្វីដែលសនិងអ្វីដែលខ្មៅហើយអ្វីដែលជាប្រផេះប្លើប្លើអូខេដែរទេឥឡូវនេះយើងសុំបដូរប្រធានបទហើយទុកនីតិនេះជូនទៅរាជរដ្ឋាភិបាលហើយក្រសួងដែលពាក់ព័ន្ធនឹងទៅណាឬរឿងបិទអនឡាញរិញណែលក់តាមអនឡាញអត់អីហ្នឹងគប្បីអូនៅមានរឿងខ្លះទៀតក៏គួរតែសុំផ្ដាំបន្តិចទៀតទៅចោះគ្រាន់តែលឺថាវិធានការរបស់ក្រសួងខាងណាមិនដឹងទេក្រសួងសុខាភិបាលមិនដឹងអីមិនដឹងលឺថាត្រូវតែពិនិត្យគុណភាពរបស់ផលិតផលដែលលក់ដល់ផងលោកម្ចាស់អើយអ្នកខ្លះគ្នាខំចំណាយប្រាក់ចំណាយដើមទុនហើយទិញទៅលៀបទៅក៏គ្រោះថ្នាក់ដល់ស្បែករបស់គ្នាប្រតិកម្ម1 2 3អីអញ្ចឹងអាហ្នឹងក៏គួរតែពិនិត្យទៅណាពេលវេលារបស់យើងក៏វាបើកឲ្យគាត់រស់ស៊ីវាសរៃពេកហើយគួរតែគ្រប់គ្រងដោយច្បាប់សំណពររបស់យើងសុំប៉ុណ្ណឹងឯកភាពដែលអត់អានេះសួរខាងក្មួយៗបងប្អូនខាងស្ត្រីឯកភាពទេបើមិនជាយើងលើកចំណុច